សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមកបង្ហាញអំពីរបៀបនៃការស្លម្ជូរប្រលិតងាយចាអញ្ចឹងគ្រឿងផ្សំសំខាន់នោះរួមមានចានេះគឺប្រលិតបងប្អូនដែលខ្ញុំបានលាងទឹកហើយបកសបកនឹងបានកាប់ជាកង់ហើយចាហើយនេះគឺត្រីកញ្ចុះចាហើយយើងមានស្លឹកម្អមនេះចាហើយនេះគឺខ្ញុំប្រើម្ជូរសណ្ដាន់ណាបងប្អូនចាហើយខ្ញុំមានម្ទេស3ផ្លែចាហើយនេះគឺមើមខ្ទឹមសហើយនិងរំដេងចាហើយនេះគឺទឹកត្រីម្សៅស៊ុបខ្នុរហើយនិងស្ករសអញ្ចឹងសូមរងចាំទស្សនានៅការធ្វើទាំងអស់គ្នាចាអញ្ចឹងជាដំបូងគឺខ្ញុំដាក់ដាំទឹកយើងធម្មតាហ្នឹងបងប្អូនចាអញ្ចឹងខ្ញុំចង់ឲ្យទឹកនឹងឆាប់ពុះអញ្ចឹងខ្ញុំយកគម្របក្របឆ្នាំងចាឥឡូវខ្ញុំក្របហើយយើងទុកឲ្យវាពុះចាឥឡូវគឺថាទឹកពុះហើយអញ្ចឹងខ្ញុំនឹងដាក់ទឹកត្រីចូលខ្ញុំប្រើទឹកត្រីជាជំនួសប្រហុកបងប្អូនតាមពិតបងប្អូនបើចូលចិត្តប្រហុកបងប្អូនដាក់ប្រហុកបានឥឡូវខ្ញុំប្រើទឹកត្រីអញ្ចឹងខ្ញុំដាក់ទឹកត្រីនេះជំនួសប្រហុកចាហើយបន្ទាប់មកទៀតហ្នឹងគឺខ្ញុំនឹងដាក់មើមខ្ទឹមសហើយនិងរំដេងចូលតែម្ដងចាហើយនេះគឺរំដេងហើយមើមខ្ទឹមសខ្ញុំដាក់ចូលហើយខ្ញុំរំងាស់វាមួយសន្ទុះចាជាបន្តទៅទៀតគឺខ្ញុំដាក់ត្រីកញ្ចុះចូលតែម្ដងចាបន្ទាប់មកគឺខ្ញុំត្រូវរំងាស់មួយសន្ទុះសិនអញ្ចឹងខ្ញុំគ្របឆ្នាំងមួយផ្លែតសិនចាហើយទុកវាដល់វាពុះឥឡូវវាពុះហើយចាអញ្ចឹងជាបន្តទៅទៀតគឺខ្ញុំដាក់ម្សៅស៊ុបខ្នុរចូលបងប្អូនចាហើយបន្ទាប់មកទៀតគឺខ្ញុំដាក់ស្ករសចូលដដែលហើយខ្ញុំត្រូវកូរវាបន្តិចដើម្បីវារលាយគ្រឿងក្រៅនឹងចូលគ្នាចាជាបន្តទៀតគឺខ្ញុំដាក់សណ្ដាន់ណាបងប្អូននេះគឺសណ្ដាន់ក្រៀមខ្ញុំដាក់ចូលដល់ហើយដើម្បីវាចេញជាតិជូរហ្នឹងចាបន្ទាប់មកគឺខ្ញុំដាក់ប្រលិតចូលតែម្ដងគឺធ្វើបែបនេះបងប្អូនហើយបន្ទាប់មកគឺខ្ញុំត្រូវដាំរំងាស់វាដោយអត់ក្របទេខ្ញុំចំហឆ្នាំងអញ្ចឹងចាឥឡូវគឺប្រលិតយើងបានសពប់តិចម្ដងហើយអញ្ចឹងខ្ញុំដាក់ម្អមចូលតែម្ដងហើយបន្តទៅទៀតគឺខ្ញុំនឹងដាក់ម្ទេស
ចូលទាំង3ផ្លែនឹងដែរហើយបន្ទាប់មកទៀតគឺខ្ញុំទុកវារហូតដល់វាពុះបងប្អូនដល់ពេលពុះហ្នឹងគឺឆ្អិនហើយយើងអាចញ៉ាំបានហើយអញ្ចឹងងាយស្រួលធ្វើទេសម្លម្ជូរប្រលិតចាអញ្ចឹងវីដេអូថ្ងៃនេះគឺមានតែប៉ុណ្ណេះឯងបងប្អូននាងខ្ញុំសូមអរគុណច្រើនសម្រាប់ការតាមដានទស្សនាក៏ដូចជាការគាំទ្ររហូតមកហើយក៏សូមអភ័យទោសផងដែរនៅរាល់កំហុសឆ្គងទាំងឡាយអរគុណ